អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្រណោះណាស់មង្គលការអ្នកបាត់ដំបងម្នាក់មានភ្ញៀវមកហៅជំនូនតែជាងដំអ្នកខណៈកំពុងផ្ទុះការរាតត្បាតកូវីដ-19ស្របពេលដែលជំងឺកូវីដ-19ដែលកំពុងរាតត្បាតនឹងបានបង្កក្តីបារម្ភជាខ្លាំងដល់ពិភពលោកទាំងមូល ក្នុងនោះក៏មានការរីករាលដាលមកដល់ប្រទេសកម្ពុជាយើងផងដែរនោះជាមូលហេតុឲ្យមានការព្រួយបារម្ភភ័យខ្លាចមានការឆ្លងនៅជំងឺដល់កាយសាហាវនេះតើមហាជនមិនហ៊ានទៅទីកន្លែងណាដែលមានមនុស្សច្រើនសំបីតែក្នុងពិធីមង្គលការមួយនេះក៏មិនសូវមានភ្ញៀវទៅចូលរួមដែរមើលរូបភាពនៃពិធីមង្គលការមួយនេះពិតជាកំសត់និងអាណិតដល់កូនកំលោះយ៉ាងខ្លាំងព្រោះនៅក្នុងពិធីហែជំនូនកូនកំលោះ ឬហើយចំនួនចូលរោងការនោះគឺមានភ្ញៀវមិនដល់15នាក់ផងចូលរួមហើយចំនួននេះបើយោងតាមគណនី Facebook មួយដែលមានឈ្មោះថា Hunter City បានបង្ហោះពីទស្សនភាពកម្មវិធីមង្គលការមួយដែលបានប្រារព្ធធ្វើឡើងដោយមានការចូលរួមពីភ្ញៀវកិត្តិយសតិចតួចបំផុតនិងបានសរសេរប្រាប់ឲ្យដឹងថាស្រណោះណាស់មង្គលការមួយរោងនេះកុំថាឡើយភ្ញៀវ សូមបីតែបងប្អូនក៏មិនបានមកចូលរួមដែរអ្នកហែចំនួនមិនបាន 15 នាក់ផងថ្ងៃទី 2 ខែ 4 2020 ភូមិអំពិល 5 ដើមស្រុកបាវលខេត្តបាត់ដំបងមួយរយៈកន្លងមកនេះគេសង្កេតឃើញថាមានម្ចាស់រៀបចំកម្មវិធីមួយចំនួនបានសម្រេចផ្អាក សូមបីតែកម្មវិធីមង្គលការមួយចំនួនក៏បានពន្យាពេលផងដែរដោយសារតែមិនសូវមានភ្ញៀវចូលរួមព្រោះគេភ័យខ្លាចការរីករាលដាលនៃជំងឺ COVID-19 នេះចាជាការពិតណាស់បងប៉អូនប្រជាជនកម្ពុជាយើងជាច្រើនពិតជាខ្លាចរអានៅការទៅចូលរួមកម្មវិធីផ្សេងៗដែលមានមនុស្សច្រើនដូច្នេះហើយមង្គលការជាច្រើនបានរំសាយប៉ុន្តែមង្គលការមួយរងនេះគឺគាត់មិនបានរំសាយនោះទេ ដូច្នេះហើយបានជាមិនសូវមានភ្ញៀវកិត្តិយសទៅចូលរួមសពមួយដងយើងតែងតែឃើញពិធីមង្គលការពិធីហែជំនូនបែបនេះមានភ្ញៀវទៅចូលរួមជាច្រើនកកកមិនថាតែបងប្អូននោះទេប៉ុន្តែមួយរងនេះគឺមានមិនដល់20នាក់ផងដែលមើលទៅពិតជាស្រណោះខ្លាំងណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា